តើគួរចាប់ដើមជំនួញអ្វីដែលល្អវាតែងតែជាពេលវេលាដ៏ល្អដើម្បីចាប់ដើមជំនួញជាការពិតណាស់ជំនួញដែលជោគជ័យបំផុតគឺចាប់ដើមទាំងចំណុចអាក្រក់និងល្អបំផុតនៃពេលវេលាសេដ្ឋកិច្ចសំណួរត្រូវបានលើកឡើងថាតើជំនួញអ្វីដែលគួរនឹងចាប់ដើមតាមរយៈការវិនិច្ឆ័យរបស់ខ្ញុំជំរឿននៃជំនួញដ៏ត្រឹមត្រូវបំផុតគឺវាដូចទៅនឹងត្រាងបញ្ជីអំពីការបង្កើតគម្រោងជំនួញដ៏ជោគជ័យបំផុតដូច្នេះចូលប្រកាសថាអ្នកមានសមត្ថភាពគ្រប់គ្រាន់ដើម្បីអនុវត្តទៅនឹងការវិនិច្ឆ័យនេះប្រសិនបើអ្នកធ្វើអ្នកនឹងអាចអភិវឌ្ឍទាំងគម្រោងជំនួញដ៏ត្រឹមត្រូវហើយនឹងអភិវឌ្ឍជំនួញដ៏ជោគជ័យមួយ1ចូលប្រកាសថាអ្នកមានជំនាញឯកទេសដ៏ប្លែកហើយច្បាស់លាស់នៅពេលបង្កើតគម្រោងមួយសំណួរដ៏សំខាន់បំផុតសម្រាប់សហគ្រិនឆ្លើយគឺហេតុអ្វីអ្នកចាំបាច់មានជំនាញឯកទេសដ៏ប្លែកមួយដើម្បីទទួលបានការជោគជ័យប្រសិនបើអ្នកគ្មានជំនាញឯកទេសណាមួយទេគឺពិបាកទទួលបានការជោគជ័យហើយអ្នកផ្សេងទៀតងាយស្រួលអនុវត្តតាមឯកទេសដ៏ប្លែករួមមានបទពិសោធន៍របស់អ្នកបញ្ញាទំនាក់ទំនងលក្ខក្នុងការជ្រើសរើសជំនួញដ៏ល្អមួយដើម្បីចាប់ផ្ដើមចូលគិតអំពីជំនាញឯកទេសដ៏ប្លែករបស់អ្នកតើអ្វីដែលអ្នកអាចធ្វើបានល្អជាងមនុស្សផ្សេងទៀតតើអ្នកមានបទពិសោធន៍ដ៏អស្ចារ្យអ្វីហើយនឹងជំនាញអ្វីនេះជាប្រការដ៏គួរឲ្យចាប់អារម្មណ៍ដែលវាជាមូលហេតុភោជនីយដ្ឋានជាច្រើនដួលរលំដោយសារតែម្ចាស់ភោជនីយដ្ឋានថ្មីថ្មីគ្មានបទពិសោធន៍ហើយនឹងគ្មានជំនាញក្នុងការគ្រប់គ្រងផ្ទុយមកវិញនៅពេលដែលម្ចាស់ភោជនីយដ្ឋានលេខមុខលេខមាត់រហូតទទួលបានចំណាត់ថ្នាក់លេខ2លេខ3ព្រោះតែបទពិសោធន៍របស់គេពួកគេងាយស្រួលក្នុងការទទួលបានជោគជ័យ2ចូលប្រកាសថាមានតម្រូវការចូលក្រឡេកមើលតម្រូវការលើទីផ្សារព្រោះវាជាមូលហេតុដែលមនុស្សចំណាយថវិការបស់ខ្លួនទៅលើឧទាហរណ៍ប្រសិនបើប្រជាជននៅក្នុងទីក្រុងរបស់អ្នកត្រូវចំណាយពេលយ៉ាងតិច20នាទីដើម្បីទៅដល់កន្លែងបោកអ៊ុតដូច្នេះហាងបោកអ៊ុតគឺជាតម្រូវការដ៏ចាំបាច់បំផុតមួយជាធម្មតាតម្រូវការកាន់តែច្រើនឱកាសជោគជ័យចំនួនរបស់អ្នកក៏កាន់តែធំដែរ3ចូលប្រកាសថាចំនួនគឺជាដើមទុនវាគ្មានបញ្ហាទេថាតើគំនិតចំនួនរបស់អ្នកល្អរបៀបណាប្រសិនបើតម្រូវឲ្យមានដើមទុនច្រើនហើយអ្នកមិនអាចផ្គត់ផ្គង់បានវាមិនមែនជាបញ្ហាទេគំនិតសេដ្ឋកិច្ចគឺជាផ្នែកមួយដែលអ្នកអាចចាប់ដើមចំនួនជាមួយនឹងថវិកាដែលលោកអ្នកអាចមានលទ្ធភាពផ្គត់ផ្គង់ផ្ទុយមកវិញប្រសិនបើអ្នកមានគំនិតដ៏ល្អមួយប៉ុន្តែវាត្រូវការដើមទុន100លានដុល្លារអ្នកមិនអាចផ្គត់ផ្គង់បានទេអ្នកវិនិយោគធំធំនឹងមិនចាប់ផ្ដើមវិនិយោគភ្លាមៗនោះទេលុះត្រាតែពួកគេបានតាមដានជាក់លាក់ពីក្រុមហ៊ុនសាធារណៈហើយផ្ដល់ប្រាក់ចំណេញជាច្រើនដល់អ្នកវិនិយោគវិញអាស្រ័យហេតុនេះប្រសិនបើអ្នកត្រូវការដើមទុនពីខាងក្រៅដើម្បីបង្កើតចំនួនចូលប្រកាសថាគោលសំខាន់នៃចំនួននេះនឹងដូចជាអ្នកវិនិយោគធំធំដែរដែលវានឹងផ្ដល់ប្រាក់ចំណេញជាច្រើននៅពេលដែលវិនិយោគពីព្រោះទោះបីជាឱកាសវិនិយោគដ៏ល្អអស្ចារ្យយ៉ាងណាក៏ដោយប្រសិនបើអ្នកវិបានប្រាក់ចំណេញសមរម្យត្រឡប់មកវិញទេនោះពួកគេនឹងមិនវិនិយោគឡើយចូលរក្សាកត្តាទាំង3នេះនៅក្នុងចិត្តជានិច្ចនៅពេលដែលជ្រើសរើសចាប់ផ្ដើមជំនួញហើយនឹងពេលអភិវឌ្ឍគម្រោងជំនួញរបស់អ្នកនៅពេលដែលកត្តាទាំង3នេះអនុគ្រោះដល់អ្នកហើយគឺភាពជោគជ័យនឹងឆាប់មកដល់រូបអ្នកតើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីដែរឬទេសូមកុំខកខានចូលទៅកាន់ Channel Teacher ខ្មែររួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច